ជាស្នោខ្ញុំមិនទាន់បានមានគណៈកម្មការឯករាជ្យរកស្លឹកស្នោខ្ញុំឲ្យឃើញខុសត្រូវផងអានឹងជាកំហុសរបស់គាត់ខ្ញុំហ៊ាននិយាយអញ្ចឹងខ្ញុំអត់ខ្លាចនិយាយទេណាស្នាក់គាត់ជាអ្នកដឹកនាំកាលណាគាត់និយាយទៅជាតិរស់គាត់និយាយខុសគឺជាស្លាប់ចឹងមួយជំហានដែលគាត់ទទួលស្គាល់68នោះគឺខុសហើយទទួលយក55នោះគឺខុសហើយគាត់ទៅសញ្ញេចង់ហាត់លេខជាមួយនឹងគណៈកម្មអំណាចនឹងខុសហើយឃើញអត់ឃើញគេអត់មានស្ដាប់ណាគេនៅតែបង្ក្រាបប្រជាប្រដ្ឋយើងដដែលហើយចឹងបានខ្ញុំថាខ្ញុំហ៊ាននិយាយខ្ញុំហ៊ានអះអាងមកអំពីគាត់ប្រាប់ខ្ញុំថាគាត់ទៅរកគណៈកម្មការឯករាជ្យដើម្បីរកស្លឹកស្នោខ្ញុំទៅខំហាថ្ងៃបាតកម្មអស់រយៈពេល3ថ្ងៃខ្ញុំត្រឡប់មកផ្ទះវិញបងប្អូនខ្ញុំសួរខ្ញុំក៏ថាខ្ញុំទៅបាតកម្មបានគេថាចប់ហើយខំទៅហាក្រៅទៅគេចូលពេលមុខចេញពេលក្រោយហើយគេបាត់មកឲ្យសង្គមស៊ីវិលដឹងពីកិច្ចការគេចរចាគ្នាទៀតហើយគាត់ក៏បានប្រាប់ទៅគណៈបកប្រឆាំងគាត់បានប្រាប់ទៅគណៈបកការអំណាចថានេះកុំថតសម្លេងនេះកុំតតសម្លេងអានោះទៅធ្វើចេញពីខ្លួនឯងមិនស្អាតទៅមុនណាបើយើងស្អាតទាំងអស់គ្នាអត់ខ្លាចថតទេខាងយើងក៏ថតខាងគេក៏ថតមកនិយាយមកហើយមាននាទី1ម៉ោងម្នាក់យើងចាក់ផ្សាយក្នុងព័ត៌មានយើងមកនិយាយអីសម្លេងគេក៏លឺសម្លេងយើងក៏លឺយើងទៅឲ្យស្អាតដល់ពីខ្លួនយើងទៅមុនបានប្រជាប្រដ្ឋមានចំនួនមិនទុកចិត្តហើយចុះបើយើងលេបឡំប្រឡំប្រកាយកប់ប្រឡោះជន់ដូចតែគ្នាណាតែឲ្យខ្ញុំសង្ឃឹមអីណាលោកអូនឲ្យខ្ញុំសង្ឃឹមអីខ្ញុំជាពលរដ្ឋខ្ញុំរងចាំតែរងគ្រោះដោយសារតែអ្នកនយោបាយចុះបើអ្នកនយោបាយធ្វើអ្វីមិនពិតប្រាកដខ្ញុំជាអ្នកស្លាប់ខ្ញុំជាអ្នករងគ្រោះណាដោយថ្ងៃហ្នឹងលោកអូនឃើញស្រាប់ហើយឃើញដំណោះស្រាយចេញអត់រួចទេហើយបើបាតកម្មក៏ចឹងដែរខ្ញុំចង់ឲ្យគាត់ទៀមទីអ្វីមួយឲ្យប្រកាសដោយប្រជាប្រដ្ឋចង់បានថាឲ្យនាយករដ្ឋមន្ត្រីចុះពីអំណាចព្រោះលេងទៅការហើយឲ្យចុះចាញ់ហើយបើចង់ចាញ់យើងធ្វើយ៉ាងម៉េចយើងត្រូវទៅធ្វើនៅកន្លែងទីស្ដីការនាយករដ្ឋមន្ត្រីឲ្យគាត់ចុះចាញ់ហើយបើយើងធ្វើតែហាយហោតាមផ្លូវតែរហូតចឹងធ្វើមកនាយករដ្ឋមន្ត្រីនឹងគេខ្លាចគេអត់ខ្លាចទេព្រោះយើងបានទទួលយក55ទទួលស្គាល់68ហ្នឹងហើយសម្ដីខំមួយម៉ាត់ហ្នឹងហើយតែធ្វើឲ្យជាតិស្លាប់បន្តទៀតចាដល់ហ្នឹងខ្ញុំចង់ផ្ដល់អនុសាសន៍ទៅឲ្យគាត់ថាគាត់ធ្វើអ្វីមួយសូមឲ្យបានច្បាស់លាស់ខ្លាយទៅតាមបទជប់គាត់ដែលមាន1ម៉ោងថាត្រូវទៅចរចាមានគោលការណ៍យ៉ាងនេះខតើគោលការណ៍ខាងគណៈបកកណ្ដាលតែគេទទួលយកអត់បើគេមិនទទួលយកគឺយើងអាចខាត់មិនចូលទៅព្រាបើកណ្ដាលចូលទៅព្រាបានន័យថាយើងប្រកបកិច្ចគេទៀតហើយបងប្អូនយើងប្រកបកិច្ចគេហើយគ្រប់កិច្ចទៅកណ្ដាលទៅចូលទៅព្រាបានន័យថាអង្គការសហជីវជាតិណាសហគមន៍ជាតិទាំងសហគមន៍អន្តរជាតិទាំង18ទទួលស្គាល់ថាកម្ពុជាយើងមានលទ្ធិប្រជាធិបតេយ្យពូប៉ាឃើញអត់ហើយដល់អញ្ចឹងរៀបវិងាត់ថ្ងៃទី30កិច្ចគឺយួនមិនដើមយកអត់លីងហើយជួយគិតមើលតែយើងសង្គ្រោះជាតិរបៀបម៉េចអញ្ចឹងឲ្យខ្ញុំទាមទារថាសូមឲ្យលោកសំណើទៅសូយ៉ាសូម៉ាឌីព្រោះសូយ៉ាសូម៉ាឌីបានថាឥឡូវសូមឲ្យភាគីទាំងពីរហ្នឹងចង់គណៈបកកម្មានិងគណៈបកប្រឆាំងចង់ស្នើភាគីទី3អត់បើស្នើភាគីទី3គាត់នឹងស្នើទៅអង្គការសហជីវជាតិមកជួយរៀបចំប៉ុន្តែខ្ញុំមិនបានលើសូគណៈបកកម្មាគណៈបកប្រឆាំងហ្នឹងទៀមទាឲ្យមុតមាំទេគាត់និយាយប្រយោលទេបើគណៈបកកម្មាគេវាយបដិសេធចោលតែម្ដងគេថាអត់បាច់ចាំត្រូវការភាគីទី3ទេព្រោះការបោះឆ្នោតតំណាងអាណត្តិនេះគេចាស់ទុំក្នុងការរៀបចំហើយយើងថាដឹងក្នុងការចាស់ទុំរៀបចំគឺចាស់ទុំក្នុងការរត់បន្លាស់ផលិតស្នោតខ្មែរដើម្បីផ្ដល់សតផ្ដល់សតជំនាញតំបន់ទៅឲ្យជួនមកចោះចូលបោះឆ្នោតអញ្ចឹងទីដឹងថាខ្មែរមិនផ្ដល់ប្រយោជន៍ឲ្យគេត្រូវឲ្យជនជាតិយល់មកបោះឆ្នោតឲ្យគេប៉ុន្តែអាណត្តិទី5នេះទោះបីយ៉ាងណាក៏ដោយខ្មែរខំរកបំរាស់ជានិច្ចខ្មែរកាំងយួនមិនឲ្យចូលបោះឆ្នោតជានិច្ចហើយយួនណាវាទៅដើមជាមួយនឹងខ្មែរទៀតវាចង់បោះឆ្នោតដើម្បីឲ្យនាយករដ្ឋមន្ត្រីកណ្ដាលទៀតព្រោះកណ្ដាលគណៈនាយករដ្ឋមន្ត្រីកណ្ដាលគេវាបានផលមកស្រុកខ្មែរយើងគេបានដីស្រុកខ្មែរយើងគេបានមករួមស្រុកខ្មែរយើងចុះយើងប្រឆាំងដើម្បីអីឬក៏ប្រឆាំងដើម្បីតែកំដរគណៈបកកណ្ដាលជារៀងរហូតអញ្ចឹងមួយយ៉ាងម៉េចអញ្ចឹងមកខ្ញុំចង្កត់ធ្ងន់នោះគឺថាឲ្យគាត់ទៀមទាតែខាងតែម្ដងគឺកាយតម្រង់គោចបហ្នឹងគឺត្រូវតែសុំឲ្យភាគីទី3គឺមាន$23អន្តរជាតិសូមរៀបចំជាថ្មីឲ្យខ្មែរអស់ចិត្តបើថាខ្មែរចាញ់ទៀតក៏ខ្មែរយកព្រមដែរប៉ុន្តែបើសិនជាយកខ្មែរនឹងខ្មែរទៅខ្លួនដោយខ្មែរនឹងខ្មែរគ្នាឯងតែដដែលទេណាយើងខ្ញុំប្រជាពលរដ្ឋអត់មានទំនុកទុកចិត្តទៅលើខ្មែរដែលធ្វើការរងហ្នឹងទេណាលោកប្អូននេះជាការពិតណាបងប្អូនក្រៅប្រទេសនៅក្នុងប្រទេសទាំងអស់មិនខុសអំពីចិត្តខ្ញុំណាទេចង់បានមកយុត្តិធម៌ណាចង់បានមកប្រទេសជាតិមួយដែលមាននីតិរដ្ឋចង់បានអ្នកនយោបាយគោរពច្បាប់ទាំងអស់គ្នាទើបបានរៀបសពទៅបានចុះបោសប្ងៃច្បាប់នៅតែនឹងមាត់
mà mắt na có cho bác mà mắt na có cho bác đây cái đạo bác cái này phần tay kế triển nhẹ thôi bác có thể tôi lừa cho bác tại nhom cô loa đó thì chuan hay cái sập đặt nhom lâu ta ao khiêm từ bác nào chẳng mà chuyện bởi chứ nên đừng bay khiêm từ hào nhé nè khiêm của ban chơi cô cho bo được luôn ai nhom lấy tốt chất lơ nhẹ thơ ca bom ra ao cái bác cái nàyหรือก็แผนกนี้ยมบ้านไปช่วยโกโจบอดครัวไหนยมก็ตั้งเลยการยาไหลยมก็ตั้งจำนวนแผนกดาวเตียนนะการยาไหลหรือว่ายมโซนล้วนคือถ้าขณะตักการอำนาจเม้นแต่ปีโรยกับปรามเดนะระป้าสังคมเสียเม้นแต่เอาแต่ปีโรยไปกับใบเคยหยอดชนะหนึ่งใบปุ๊บก็ให้เยี่ยมันเอาจิตถ้าเบอร์ตั้งเสียเยินมาตายโซซอตาเฉมยก็ให้เรียบอะไรโกโจบอกใครจำลองทักหายครูนไอเดคือบ้านเลยค่ะมันชอบขายกันร้องตื่นประเทศนี้บ้านตื่นยั่วเลยชอบสะบัดเลยค่ะแต่การวัดมาปกติแต่เมื่อต้นที่จ้องช่วยถึงกูเกิดอะไรก็ส่งเอาขนาดตาประชันเนี่ยนาตื่นสยามตัวมาดีส่งเอาประเทศแจกรับผมไว้เดี๋ยวเอาขายแต่ตัวนั้นสิเกิดไปมาเรียกจังขายเกิดทำไมลูกขายเนี่ยเจอเลยเนี่ยดังมาบ้านแต่ตัวประกอบโดยเพียรีมาค้างเทียบการนายืมเตรียมมาเพย์ใบแต่ละเทียบเรียบจำการบอสนาเกิดทำไมเพียบโดยจีโอนจ้าเป็นว่าตัวใบคาเวียจังเวียมันเอายืมต่อไปเอาตนาหัวใจคือเวียมันอักเพื่อใบก้าวสิรวมก้าอนัตมันคือชนะเป็นประกอบให้ปันใจเวียกลางเวียก็ประกอบอัตโกมคือเวียมันเอาจังสมองให้มาเป็นมั้งนะมันเอาให้เอาไว้บ้านเจตหรือลุ้นโดยซาแต่เมียนเปรียยังมันเซาเจ้านักปองลูกสักซาเทียจ้าสักซาเทียปุ่งรวมเทียจ้าแล้วตั้งไปสักซาเทียนั่งปุ่งรวมเทียจะเข้ามาได้สักไงนั่งตัวตาไปเชื่อก็ยุ่นกระโจมไปต่อนะตาสักซาเทียเบียบไม่ขลังนะสักซาเทียมันจังโยกขมายนาเธอจะเจอจีจังเอาขมายหนึ่งขมายถึงนี่เย่ขมายให้ส้มเอาสมัครจังจะปูจิตชวนเตยปั้นตาดำหนักการนี่เลยเมนขมายหาจิตมาต่อมือจิตให้เมนแต่ขมาย$5ขมาย5อำนาจขมาย5บนตานะบางใบผมมารับพ่อไปยอดดิโยบายยุ่นเพื่อเอาแต่จิตบางจังเจอการประชังนั่นแหละประชังเอาครั้งหนึ่งเต็มให้เย่ดิโก้การจะนับไปหมดม้อนนี่เย่ไอ้ประกอบนั่งเพื่อไอ้ประกอบนั่งกรมเจตนาเย่ทางนี้แต่ทางโน้นเย่ทางโน้นแต่โน้นเพื่อเอาเทียมไปเจียบรับจำเนียนตุกจะเต็มดอกนี่เทียมนี่เย่เพราะฉะนั้นยังจังค่ะยังชุดขวางเมนเต็มนะสองไอ้ยังสนับเนี่ยโยบายว่าไงส้มเอาเพื่อใบมวยเอาประกอบมาตั้งจะโปรเจกต์ประธานจะเตรียมตีไกลจำลองโกโจบอตาเย่ตีไอ้ดักตัวมาเอาเทียมตับหรือทองให้เธอสายทอดใส่จังซองข้างเพียตีมาข้างที่ก็เกทอดโยสำเร็จยืนข้างสมบูรณ์เย็ดโยสมบูรณ์เย็ดเธอจะจับโยสายตีหลังจากการนายตะเกียงใหญ่ไอ้ให้โยมาจับสายโยมาเอาตีเตียตลอดบานดังลือข้าเอาไว้จะได้ใจสักจะรับให้เตียงตรองสมองตรองเหมือนเตียตั้งก็ติดจูใจฮะ